កថុក VIP ត្រៀមដាក់ខ្សែកមាសណា ពិសេសណា។ ហើយនេះគឺខាងមហានិយមតែម្ដងណា ពិសេសចា លំអិតអានេះគឺរបៀបដូចថា នេះគឺនេះណា ពិសេស បើជាវិញខ្នាយវិញគេហៅខ្នាយតាន់ 100% ហើយតាន់ម្រះ ហើយកូនសិស្សគេចាំយូរហើយណា គ្រូធ្វើឲ្យហ្នឹងណា ថតថ្ងៃនោះអត់ច្បាស់សោះ ពិសេសហ៎។ អាចារ្យតូចផ្លោកចំគេសោផ្លាទីនជាមួយនឹងខ្នាយតាន់គេមកគូទៀតមួយទៀតណា ធ្វើយ៉ាងពិសេសតែម្ដងណា ខាងទ្របធនយោស័ករស៊ីមានបានណា រាសីលើករាសីណា ពិសេសណា ស្អាតហ្មង គ្រូមានតែប្រហែលគូឯពិសេសហ្នឹងណា។ និយាយខ្នាយតាន់គេហៅខ្នាយតាន់ 100% អាហ្នឹង